ណាត្រូវធ្លាក់ទៅក្នុងនរកអស់មួយចន្លោះពពុះហើយដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូបានត្រាស់រួចពីនរកមកកើតជាប្រែតណាជាប្រែតហើយប្រែតរូបរាងជាពស់ក្បាលជាមនុស្សហើយត្រូវភ្លើងឆេះរៀលឆេះពីកដាលរៀលទៅទៅរៀលទៅក្បាលនឹងរួចពីនរកមកហើយហ្នឹងណានៅជាប្រែតនរកមួយចន្លោះព្រះពុទ្ធអាហ្នឹងរឿងដែលមិនដឹងចឹងមិនដឹងបុណ្យបាបគុណទោសចេះតែប្រព្រឹត្តទៅតាមអំណាចនៃកិលេសរឿងជីវិតរឿងវត្តសង្សារនឹងមិនថាចៅនឹងមិនថាយើងទេទៀតណាទុកទុកវត្តសង្សារនឹងក្រៃលែងណាស់ព្រោះហេតុតែអវិជ្ជាដែលមិនដឹងនឹងលោភៈទោសៈមោហៈនឹងដែលនាំឲ្យវត្តសង្សារនឹងចឹងទៀតហើយលោកសិទ្ធិគាត់បានបន់គាត់ណាបានពេញបន់កុសលក្នុងសម័យពុទ្ធកាលនេះចូលទៅកសិដ្ឋីទៅចូលកសិដ្ឋីមានបុណ្យរហូតតាំងពីកសាងប្រគុណកតថ្វាយព្រះសម្មាសម្ពុទ្ធក្នុងសាសនាប្រពុតវិបស្សីមកទៅកាន់ទេវលោកមនុស្សលោកមិនដែលស្គាល់ទុក្ខតិទេណាតាំងពី91ផែនដីមុនណាហើយមកដល់ជាតិចុងក្រោយគាត់នឹងជាចោតកសិទ្ធិបុណ្យរបស់គាត់នឹងបណ្ដាលឲ្យសកទេវរាជប្រើវិសកម្មទេវបុត្រឲ្យមកនិមិត្តប្រាសាទកៅ7ប្រការទៀតនៅណាក្នុងនគរមគធៈទៀតណាមានប្រាសាទវិសកម្មទេវបុត្រនិមិត្តកៅ7ប្រការនឹងមែនអានអានិសង្ឃដែលបានកសាងប្រគុណកតថ្វាយព្រះអង្គណាយើងកសាងកតថ្វាយសង្ឃនេះក៏មិនមែនដមមទេណាចំពោះសង្ឃមិនមែនតែមួយចំនួនទេទាំងសង្ឃក្រោយក្រោយតតទៀតលោកគង់អាស្រ័យនៅបានហើយចិត្តរបស់យើងហ្នឹងគឺដើម្បីប្រសង់រក្សានៅព្រះពុទ្ធសាសនាណាដោយតែរក្សាព្រះសម្មាសម្ពុទ្ធហើយបានគង់នៅអញ្ចឹងចឹងនឹងមនោសញ្ចេតនារបស់យើងទៅដែលប្រតិទៅក្នុងសេនាសនៈទៀតហ្នឹងណាបើនៅក្នុងវេលាមសូតក្តីនៅក្នុងបសូតផ្សេងផ្សេងទៀតណាហើយមានច្រើនបសូតដែរទាំងចំពោះការថ្វាយចង្ហាន់បិណ្ឌបាតមានចៃបរមានអីអីនឹងដល់ដូចថាជាបន្តបន្តតាមលំដាប់មកណាឲ្យដល់សត្វតិឆានបាយទឹកអីអីចឹងទៅបានដូចថា100ចឹងទៅហើយបើដល់មនុស្សដែលអត់មានសិលបាន1000ទៅមនុស្សមានសិលបាន100ទៅវាចិត្តឡើងអញ្ចឹងហើយអ្នកក្រៅពុទ្ធសាសនាជាអ្នកបុគ្គលបានសម្រេចនៅឈានសមាបត្តិអធិញ្ញាជាកម្មវេទីបុគ្គលហ្នឹងគឺ
ើងច្រើនចឹងប៉ុន្តែឲ្យទានដល់អ្នកប្រតិបត្តិដើម្បីបានជាច្បាស់នៅសត្វតាបត្តផលចាប់តាំងពីអ្នកដែលបានដល់បត្រៃសរណគមទៅចឹងណាហើយនឹងមានផលរកមិនបានប្រមាណមិនអស់ណាស់រហូតដល់ទៅបុគ្គលនោះតាំងនៅក្នុងសត្វតាបត្តមៈណាស់នឹងបុគ្គលដែលប្រតិបត្តិដើម្បីធ្វើឲ្យជាច្បាស់នៅសត្វតាបត្តផលនឹងក្នុងអត្ថកថាពតិណាវិភង្គសូត្រនឹងរាប់តាំងពីអ្នកដល់បត្រៃសរណគមនឹងទទួលនឹងអ្នកដែលសម្រេចសត្វតាបត្តមៈណាស់ហើយមិនចាំបាច់និយាយដល់បុគ្គលដែលជាសត្វតាបានទេអូហែរហូតចឹងទៅហើយដល់ព្រះសកតាគាមីព្រះអនាគាមីព្រះអរហន្តដល់ព្រះវិជ័យកពុទ្ធដល់ព្រះសម្មាសម្ពុទ្ធនឹងជាតែក្រៃលែងទៅទៀតថ្លៃទៀនចំពោះសង្ឃមានប្រពុតជាប្រភេទនឹងក៏ក្រៃលែងទៅទៀតប៉ុន្តែក្រៃលែងជាងនឹងទៅទៀតគឺណាសេនាសនៈទៀនថ្វាយចំពោះសង្ឃដែលនិមន្តមកពីទិសទាំង4ណាវិហេរទៀនវិហេរទៀនហ្នឹងមិនមែនសំដៅយកតែព្រះវិហារទេណាវិហេរទៀនហ្នឹងគឺសេនាសនៈទៀនក្នុងវត្តអារាមហ្នឹងណាវត្តអារាមទីដើមហ្នឹងហៅថាមហាវិហារទៀតដូចជាវេលវណ្ណមហាវិហារមហាវិហារហ្នឹងគឺវត្តណាជាតិពុនមហាវិហារនឹងមហាវិហារព្រះជេតិពុនវិហារវិហារហ្នឹងគឺហៅទៅលើវត្តនឹងក្នុងការកសាងនៅសេនាសនៈហ្នឹងនឹងរឿងសេនាសនៈរាជញាតិញោមដែលសบายចិត្តក្នុងការកសាងនៅកត់វេថ្លៃសង់ហ្នឹងកណាហើយតែបនដែលជាឧបនិស្ស័យដែលក្រៃលែងណាស់ដោយចុតកៈវិថីអីហ្នឹងក៏មានឧបនិស្ស័យសម្រាប់ព្រះរហັດទៀតនៅពេលអស់ពីប្របាទពេញពិសាទៅប្របាទរាជាសតុឡើងគ្រប់គ្រងរាជហ្នឹងចង់មកដណ្ដើមយកប្រាសាទហ្នឹងលើកតបមកហ្នឹងគ្រាន់តែឆ្លោះសម្មោលកងតបទៅនឹងអាកំពេងជាន់ទី1គឺស្មានតែលោកសិទ្ធិត្រៀមរៀបចំតបដល់តបតមកវិញហើយក្នុងកាលនោះអនុភាពយៈយាមណាខ្លោងទ្វារចូលទៅប្រាសាទ7ជាន់ទាំងយៈយាមគ្រប់ទាំង7ជាន់តែមានឈ្មោះទៀតនៅក្នុងអតតាធម្មបទហ្នឹងចូលទៅអត់ដល់ខ្លោងទ្វារទី1ផងទៀតរត់ណាបាក់តបត្រឡប់មកហើយប្របាទជាតិតោហ្នឹងរត់ចូលវត្តមេលវ័នទៀតទៅដល់នោះលោកសិទ្ធិក៏នៅគាល់ព្រះអង្គនៅវត្តហ្នឹងហើយចាំងពលរីលោកសិទ្ធិត្រៀមរៀបចំតបទទួលមួយយើងហើយមកនៅឯណេះធ្វើមិនដឹងលោកស្ដីតាទីទូលបង្គំអត់មានត្រៀមរៀបចំតបអីទេអត់មានតបទីញអីទេណាបានព្រះជានឹងរៀបរាប់ចឹងទៅណាបានដឹងថាឆ្លោះសម្មោលកងតបខ្លួនឯងនឹងណាកំពេងកែវហ្នឹងហើយបានលោកទីតីក៏ថាត្រាប់បំបត្តិរបស់គាត់តែកាលណាគាត់អត់ឲ្យអ្នកណាហើយអត់មានណាយោបានទេព្រះជាអត់ជឿតែតាមពីសោតមើលណាឲ្យព្រះជានឹងដកចិញ្ចៀនពីម្រាមដៃគាត់នឹងព្រះជាខ្លាំងណាស់ទេលោតបើថាគួយចុះចឹងហើយលោតបាន80ហត្ថទៅលើណា
្ងៃអើយបើថាអត់មានគុយយូកម្លាំងអីស្រួលបួលទេនៅឈរឈរអញ្ចឹងប្រឹងលោតវឹកបាន40ហັດអាហ្នឹងបាទជាសតកដកអញ្ជៀនពីម្រាមដៃលោកចិត្តីអត់រួចណាកម្លាំងហ្នឹងអីអោះចិត្តចឹងទៅលោកចិត្តីគាត់ក្រាលទៅពុតសមួយគ្រាន់តែសំយងម្រាមជៀននឹងធ្លាក់ណាស់អានិសងក្នុងកាលកោសាមប្រគុណកត់នឹងកត់តាំងកៅមនីម្ដំនៅក្នុងមុខប៉ិនផ្លែរលឹកចឹងកៅមនីហ្នឹងតាំងនៅក្រេតទេហ្នឹងណាដូចយើងឥឡូវតាំងបីដកចឹងតែក្នុងកាលនោះកត់តាំងកៅមនីហើយកំតិចកៅ7ប្រការផ្សេងផ្សេងទៀតរាយពេញនឹងអ្នកដែលមកស្ដាប់ធួរហ្នឹងចង់កើបយកប្រមាណយកតែណាតិចកៅដែលកសាងនៅប្រគុណកត់ហ្នឹងតែដុំកៅមនីប៉ិនផ្លែរលឹកមានព្រាមម្នាក់ហ្នឹងមកយកកែមនីដាក់ក្នុងសពុតអញ្ចឹងទៅតែគេពងឲ្យស្ដាប់ធូរខ្លះបាត់ភ្នែកខ្លះអីអញ្ចឹងទៅលោកចិត្តឯងគាត់ឃើញអញ្ចឹងឃើញក៏អត់មានថាម៉េចទាំងអស់ព្រោះពេលហ្នឹងកំពុងតែគោរពពធស្ដាប់ពធក៏អត់ថាម៉េចទៅថាទៅវាដាច់ធូរណាណាតាំងតែដល់ពេលព្រះអង្គសំដែងពធហើយព្រះពុទ្ធវិបស្សីណាក៏បានចូលទៅក្រាបពីបាតមូលហ្នឹងទូលព្រះអង្គរឿងហ្នឹងហើយក៏តាំងសេចក្តីប្រាថ្នាតទៅអនាគតកុំឲ្យខ្ញុំព្រះអង្គហ្នឹងបាត់នៅរបស់អវ័យវ័យទាំងអស់ដោយអនុភាពនៃការដែលបូជាពធដោយមិនរំខានពធសឹកចិត្តបាត់ដុំកៅមនីប៉ិនផ្លែរលឹកមួយហ្នឹងតែនឹងដូចអញ្ចឹងក៏បានបន់ដឹកមកក៏អត់ចេះបាត់អីទេចឹងណាអញ្ចឹងរឿងជីវិតមិនមែននៅលើយើងចេះតែទៀមទាបានទេចឹងណាវាមានបន់រៀបចំឲ្យយើងអញ្ចឹងបានថាយើងជួបប្រទេសអកុសលវិបាកអីផ្សេងផ្សេងយើងត្រូវសម្រួមចិត្តរបស់យើងយើងគិតថាបើយើងសម្បូរបន់មកវាគ្មាននរណាមកធ្វើអីយើងទេអញ្ចឹងទៅណាហើយបើគេធ្វើអីអីអញ្ចឹងទៅទោះជាបន្តិចម្ដាឲ្យតែថាយើងនៅមានជីវិតរស់យើងខំធ្វើបន់ឲ្យច្រើនតទៅណាហ្នឹងហើយរឿងអកុសលវិបាកតែមានខ្លះអញ្ចឹងត្រាប់សម្បត្តិយើងរកបានមកក៏ដោយសារបន់តែបន់យើងវាមិនល្អសពគ្រប់បាបខ្លះក៏ចូលមកត្រូវគេបោកប្រាស់អីអីអញ្ចឹងទៅដោយប្រការផ្សេងផ្សេងបាត់បង់អីអីអញ្ចឹងទៅយើងត្រូវអប់រំចិត្តថារឿងហ្នឹងគឺវាជារឿងពិតនៃជីវិតយើងដែលយើងកុំចាំបាច់ទៅខឹងទៅបន្ទោសជាមួយនឹងអ្នកដទៃយើងគិតថាបើយើងមានបុណ្យល្អមកគ្មាននរណាមកលួចអីយើងបានទេរឿងអីផ្សេងផ្សេងទៀតក៏ដូចគ្នាភរិយាស្វាមីកូនប្រុសស្រីអីទាំងអស់ហ្នឹងយើងគិតថាបើយើងមានបុណ្យល្អមកគឺអ្វីក៏ល្អដែរដោយថាយើងធ្លាប់ឲ្យទានដោយសេចក្តីគោរពមកប៉ុណ្ណឹងអ្នកដែលនៅជុំវិញខ្លួនយើងកូនចៅអីទាំងអស់ហ្នឹងនឹងគណៈគោរពយើងកោតក្រែងស្ដាប់បង្កប់អីចឹងទៅអាហ្នឹងអានិសង្ឃសក្កច្ចំទាននាងចេតិឲ្យទានដោយគោរពប៉ុន្តែដល់ទៅវាមានរឿងកូនចៅឬអ្នកដទៃអីដែលមិនគោរពយើងហ្នឹងព្រោះយើងត្រូវដឹងថាមកពីបន់របស់យើងអត់ល្អមកយើងជឿអញ្ចឹងអាហ្នឹងសក្ខាសធាបតិដ្ឋិតាតែដល់យើងមានសធាអញ្ចឹងទៅយើងមានសេចក្តីសុខទៅមិនចេះតែក្តៅក្រហាយទៅរោគអ្នកដទៃថាអ្នកដទៃហ្នឹងមិនស្ដាប់យើងមិនគោរពយើងអីអីទាំងអស់ហ្នឹងណាយើង
យល់រឿងរ៉ាវនៃជីវិតទៅយើងមានសេចក្តីសុខឲ្យតែយើងបានជីវិតនៅរស់យើងហំតែធ្វើបំដល់តែច្រើនទៅណាបំនឹងរៀបចំឲ្យបានសេចក្តីសុខហើយនឹងរួចផុតចាកទុក្ខទៀតផងអាហ្នឹងក្រាន់តែអធិប្បាយសេចក្តីជូនញាតិញោមបងប្អូនប្រុសស្រីនឹងឲ្យជ្រាបដឹងពីរឿងរ៉ាវនៃជីវិតនេះណាព្រោះជីវិតនឹងយើងអត់ដឹងថាយ៉ាងម៉េចទៀតណាយើងគ្រាន់តែថាស្រឡាញ់ជីវិតរស់រស់ប៉ុន្តែណាជីវិតដែលកើតមកដោយសារបំយ៉ាងណាហើយការដែលត្រូវរស់នៅបានយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺវាមានជាតួបច្ច័យហ្នឹងហើយថាកម្មបច្ច័យជីវិតយើងរស់នៅប្រកដីហ្នឹងសំបីតែស្លាប់ថ្ងៃណាយើងអត់ទាំងដឹងខ្លួនឯងផងចឹងទៅណាពីព្រោះវាមិនមែនយើងអ្នករៀបចំជីវិតហ្នឹងបើយើងអ្នករៀបចំយើងរៀបថាអូមិនឲ្យឆាប់ស្លាប់ទេអាយុ500-1000ក៏មិនទៅរៀបចំឲ្យស្លាប់ទេឲ្យរស់រហូតតែហ្មងទៅអាហ្នឹងបើយើងអ្នករៀបចំជីវិតហ្នឹងប៉ុន្តែសំបីតែស្លាប់ថ្ងៃណាយើងមិនទាំងដឹងផងណាមើលតែខំប្រកាន់ថាជាយើងហ្នឹងដូច្នេះបច្ច័យដែលរៀបចំជីវិតហ្នឹងគឺវាមានដោយឡែកពីអាសេចក្តីប្រកាន់ថាយើងទៀតគឺបន់ដែលឲ្យកើតមកជាមនុស្សហ្នឹងគឺផលលាភសំណាងហើយបានជួបនឹងពុទ្ធសាសនាទៀតមានសទ្ធាយល់ត្រូវយើងខំទៅពីធ្វើសេចក្តីល្អទៅយើងចិត្តទៀមទាថាឲ្យយើងល្អយ៉ាងនេះឲ្យល្អយ៉ាងនោះក្នុងជាតិនេះទាំងដងវាមិនបានទេព្រោះយើងមានបន់វាមិនល្អសពគ្រប់មកបើល្អដូចពុទ្ធមេត្តាអញ្ចឹងទៅល្អល្អះព្រះអង្គដែលពិចារណាមហាវិលោកណៈយាងចុះមកបដិសន្ធិក្នុងបកគោមហារាជទាំង4មកតាមថែរក្សាបើល្អគ្រប់រហូតដល់ទៅបានប្រសូតព្រះអង្គហើយសោយទីបង្គត់ទៅកម្មឋានតុសិតរងចាំទទួលលោកកតរៈធោនឹងអ្នកដែលមានបុណ្យបានធ្វើល្អសពគ្រប់មកអញ្ចឹងអានឹងគឺយើងក៏យល់ដឹងតាមនឹងចឹងយល់ដឹងថាបើតែបុណ្យល្អសពគ្រប់មកវាមិនចាំបាច់យើងទៅឆ្លោះទៅប្រកែកទៅកើតទុក្ខសពចិត្តអីជាមួយដល់ណាទេដូច្នេះរឿងនេះវាជារឿងរបស់យើងផងដែរយើងកុំចិត្តទៅខឹងក្រោធជាមួយកូនចៅពាក្យាស្វាមីអ្នកដតីណាយើងគិតចឹងបើយើងមានបុណ្យល្អមកយើងមិនមែនបានមកជួបរឿងអីចឹងចឹងទេគ្មានណាថាឲ្យយើងស្ដីឲ្យយើងមើងាយយើងបោកប្រាស់យើងបោះបង់ចោលយើងមិនរាប់អានយើងអីអីនោះទេអានឹងវារឿងយើងទេណាប៉ុន្តែយើងកុំទៅទៀមទាអីចឹងចឹងទេយើងគិតថាឥឡូវនេះយើងបានរស់នៅត្រឹមតែមិនទាន់ស្លាប់នេះវាអស្ចារ្យណាស់ហើយដែលគេស្លាប់អស់ហើយយើងមិនទាន់ស្លាប់នេះយើងប្រើប្រាស់ជីវិតនឹងធ្វើបុណ្យឲ្យណានេះមុននឹងយើងចាកលោកនឹងទៅចាំមើលបំនឹងយ៉ាងម៉េចអាហ្នឹងគឺដល់យើងតាំងចិត្តអញ្ចឹងទៅយើងមានសេចក្តីសុខច្រើនក្នុងចិត្តណាយើងកុំចិត្តតែគិតថាយើងអត់នេះយើងអត់នោះអត់នេះអត់នោះយើងត្រូវគិតថាឥឡូវហ្នឹងយើងមានអីមានរបស់ដ៏សំខាន់ក្រៃលែងគឺដើមទុនសម្រាប់យើងធ្វើបុណ្យគឺជីវិតនេះឯងប្រកបដោយសទ្ធាទៀតណាយើងស្មានថាអូមានបានប៉ុណ្ណាអីប៉ុណ្ណាអូយើងជញ្ជក់មាត់ស្ញោចសើប៉ុន្តែប្រយ័ត្នតែគាត់នឹងអត់សធាណាចាញ់យើងទេចឹងនិយាយថាអញ្ចឹងទៅចុះណាចាញ់អញ្ចឹងទៅចុះអានឹងប្រៀបធៀបទៅគឺចាញ់ត្រង់ដែលថាយើងមានសធានេះលៀបភេនុត្រីយៈទាំងការបានដោយចំពោះនៅសធាជាលៀបដល់ប្រសាណា
នៅយើងរស់នៅស្រុកខ្មែរឯយើងនឹងណាបើប៉ុណ្ណឹងប៉ុណ្ណឹងបើយើងបានចូលមកក្នុងពុទ្ធសាសនាយើងទទួលយកអាវាទពុទ្ធបានយើងស្កប់ស្កល់យើងអត់ទៅទៀមទាអីរបស់ខាងក្រៅខាងក្រៅអីហ្នឹងណាឲ្យវាហួសហេតុទៅនោះទេចឹងណាបើរឿងនឹងកុំនិយាយត្រឹមតែប្រទេសជឿនលឿនអីប៉ុណ្ណាប៉ុណ្ណារៀបចំគ្រប់គ្រងប្រទេសល្អស្អាតអីយ៉ាងម៉េចសូម្បីតែឋានសួគ៌ក៏ដោយប៉ុន្តែបើអត់ធัวទេមានខ្លឹមសារអីក្នុងការរស់អញ្ចឹងដូច្នេះដែលយើងនៅក្នុងស្រុកខ្មែរយើងសព្វថ្ងៃហ្នឹងហៅថានៅក្នុងប្រទេសដ៏សមគូយើងជួបជុំគ្នាធ្វើបុណ្យជាមួយគ្នាស្ដាប់ព្រះធម៌អប់រំចិត្តតែចិត្តនេះតែអប់រំបានសេចក្តីសុខមែនគឺថាជាស្ដែងដោយខ្លួនឯងអញ្ចឹងយើងគិតថាទៅធ្វើការងារអីទៀតឲ្យពិសេសជាងអប់រំចិត្តតែយល់ស្អីមកអប់រំចិត្តគឺការចេះដឹងនេះស្ដាប់យល់ចេះដឹងរឿងនៃជីវិតនេះឯងទៅជាការពិតធ្វើឲ្យចិត្តនឹងឯងមានសេចក្តីសុខជាងមុនសុខច្រើនឡើងច្រើនឡើងអញ្ចឹងគឺថាយើងទទួលការពិតបានពីពុទ្ធសាសនានឹងណាយើងស្ដាប់រឿងរ៉ាវក៏យើងយកអត្តន័យមកអប់រំចិត្តយើងអញ្ចឹងណាណាហើយដោយចុតកសិដ្ឋីនៅពេលជួបប្រទេសព្រឹត្តិការណ៍នៃជីវិតរបស់គាត់មើលគាត់ចេញពីប្រាសាទគាត់ទៅកល់ព្រះអង្គនៅវត្តវេលវ័នទៅទៅសប្ដាហ៍ឃើញវត្តវេលវ័នណានៅរៀបចំជាទីកន្លែងណាសម្រាប់ពុទ្ធបរិស័ទទៅបាយបង្គំដោយអនុសរណៈអីសពគ្រប់គឺគេថែរក្សាល្អស្អាតណាណាសប្ដាហ៍ហ្នឹងឯងក្រុមកាលនោះចូលកសិដ្ឋីក៏យើងទៅគាល់ព្រះអង្គហ្នឹងដល់ទៅជួបរឿងរ៉ាវរបស់ព្រះរាជាអញ្ចឹងក៏ស្លុតនឹងលោកភៈក៏អត់មានបន្ទុះតោះអីនឹងព្រះរាជាទេក៏ឃើញទួលលោកភៈទេតាដែលប្រត់ទៅដើម្បីចង់បានរបស់គាត់អញ្ចឹងដល់អញ្ចឹងក៏ឃើញនៅលោកភៈហ្នឹងក៏មាននៅក្នុងចិត្តគាត់ដែរលោកភៈហ្នឹងឯងដែលធ្វើឲ្យលិចលង់ក្នុងវដ្តសង្សារទៅអបាយភូមិក៏ដោយសារលោកភៈព្រោះថាលោកភៈតែមកពេលធ្លាក់នរកអស់កាលដ៏យូរដោយលោកភៈរបស់នន្ទមេអនុបដែលប្រទុះជាមួយនឹងអបលវណ្ណាអីចឹងមើលទៅណាហ្នឹងលោកភៈតែមកពេលគឺតែរួមសេចក្តីទុកអស់កាលជាអង្វែងដល់អញ្ចឹងមិនថាលោកភៈដល់ណាទេគឺលោកភៈដែលមានក្នុងចិត្តសន្តានរបស់គាត់ហ្នឹងគាត់ឃើញទុកអញ្ចឹងគាត់មិនអាចថានៅគ្រប់ត្រួអីលោកភៈហ្នឹងបានគាត់សូមព្រះអង្គបួសនឹងបដាអីចឹងមើលមើលគាត់ចេញមកដោយកិច្ចការដែលគាត់ជ្រះថ្លាគាត់នឹងត្រឡប់ទៅវិញប៉ុន្តែដល់ទៅជួបរឿងអញ្ចឹងគាត់មិនទាំងត្រឡប់ទៅរោគប្រសាទហ្នឹងផងអត់មានទៅលៀនណាទៀតសូមព្រះអង្គបួសបានតែ2 3ថ្ងៃសម្រាប់ព្រះរហន្តចោតកសិដ្ឋីទៅជាចោតកថេរៈទាំងណាហើយនៅប្រាសាទ7ជាន់នោះនៅពេលគាត់បួសអត់បានបាត់ទៅណាទេភិយារបស់គាត់ទេវតានាំពីឧត្តរករុទ្ធិមកទៀតភិយាចោតកសិដ្ឋីទាំងប៉ុន្តែដល់ពេលគាត់សម្រាប់ព្រះរហន្តព្រឹបប្រាសាទនឹងបាត់ហ្មងទៀតនៅដីទៅទេណាហើយភិយានឹងទេវតានាំទៅឧត្តរករុទ្ធិពេញទៅណាហ្នឹងរឿងរ៉ាវសម័យពុទ្ធកាលមិនមែនមុនព្រះអង្គនឹង
ប្រមាណទៅទេណាដែលគឺព្រះអង្គគង់ពិជន់នៅមើលហើយ2000ផ្លាយឆ្នាំហ្នឹងតែរឿងរ៉ាវមានណារៀបរាប់នៅក្នុងធម្មបទកថាហ្នឹងនៅក្នុងគាថាធម្មបទហ្នឹងគឺព្រះសង្គីតិកាចាសង្គីយានីហ្នឹងយកពុទ្ធិកាជាគាថាមកដាក់ក្នុង3ដកលេខ52ហ្នឹងយកតែពុទ្ធិកាមកដាក់អញ្ចឹងទៅដាក់ថាធម្មបទប៉ុន្តែព្រះអតិកថាលោករៀបរាប់រឿងរ៉ាវដែលនាំឲ្យព្រះអង្គសំដែងនៅគាថាហ្នឹងនឹងរឿងរ៉ាវដែលមានហើយហ្នឹងព្រះសង្គីតិកាចាលោកអត់រៀបរាប់រឿងរ៉ាវទេយកតែពុទ្ធិកាវាអញ្ចឹងឲ្យយើងយល់ថាមិនបានក្នុង3ដកអត់មានរឿងរ៉ាវហ្នឹងថារឿងរ៉ាវវាមានហើយប៉ុន្តែ3ដកយកតែពុទ្ធដីកាឯរឿងរ៉ាវយ៉ាងណាគឺអត្ថសារលោកលើកឡើងដើម្បីបញ្ជាក់ឲ្យឃើញថាក្នុងការដែលព្រះអង្គសំដែងនៅពគាថាហ្នឹងគឺមកពីមានរឿងរ៉ាវប្រពយ៉ាងនេះនេះនេះចឹងទៅប៉ុណ្ណាហ្នឹងហើយដូចជាមេនកសិដ្ឋីណាមេនកសិដ្ឋីជីតាជីតារបស់អ្នកណាណាវិសាខាណាត្រូវហ្នឹងហើយព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យរបស់មេនកសិដ្ឋីភរិយារបស់គាត់ឈ្មោះនាងចន្ទបតុមេអញ្ចឹងណាបានជាឈ្មោះអញ្ចឹងមកពីនៅនឹងបាតដៃខាងឆ្វេងមានរូបកាឈប់នៅបាតដៃខាងស្ដាំមានរូបប្រច័ន្ទតែបានឈ្មោះទៅឈ្មោះពីកំណើតមកអញ្ចឹងចន្ទបតុមេបតុមេបតុមហ្នឹងកាឈប់ចន្ទប្រច័ន្ទមានរូបអានិសង្ឃដោយសារដៃឆ្វេងកម្មភាជាអ្នកដែលដាក់បាតប្រសង់ណាប្រកបដោយក្តីជ្រះថ្លាដល់ក្រៃលែងដៃស្ដាំកាន់វែកដូចបាយដាក់បាតលោកទៅទៀតអានិសង្ឃជាប់មកទៀតហ្នឹងហើយធនិញជ័យសិទ្ធិហ្នឹងជាបៃតារបស់វិសាខាហ្នឹងហើយនឹងភិយាទាំងភិយារបស់តនិញជ័យគឺម្ដាយរបស់វិសាខាឈ្មោះសុមនៈទេវីណាហ្នឹងហើយហើយនឹងអ្នកបម្រើម្នាក់ហើយនឹងវិសាខា6អ្នកព្រះអង្គឃើញឧបនិស្ស័យនៃសត្វតាបត្តិផលព្រះអង្គយាងចេញពីកោដាគារសាលានាមហាវ័នមកកាន់ផត្តិយៈក្នុងដែនអ្នកកភៈហ្នឹងទៀតក្នុងសួននៃកាមលិសណាព្រះអង្គប្រទានពធទេសនាមុនដំបូងមេនកសិដ្ឋីទេនាំចៅស្រីនឹងទៅជាមួយនឹងបរិវារ500នាក់ម្នាក់មានសត្វតែរតេះមួយចឹងក្នុងជាពូទ្វីបនឹងមានតែ3នាក់ទេដែលមានបរិវារក្មេងស្រីដូចគ្នានឹងអាយុបែរគ្នានឹង500នាក់ម្នាក់មានរតេះមួយនឹងគឺវិសាខាមួយព្រះនាងចន្ទទីធីតារបស់បាទពិនទី3នៅមគ្គធៈនឹងមួយហើយនឹងសុមនៈទេវីដែលជាបុត្រីរបស់ព្រះបាទតសេនតិកោសលណាសត្វជាព្រះសត្វតាបណ្ឌបុគ្គលទៀតណា3នាក់នឹងតាំងពីអាយុ7ឆ្នាំដូចគ្នាជាព្រះសត្វតាបានណានឹងមានបរិវារ500ទៅណាមកណានឹងមេងស្រីដូចគ្នានឹងតែមួយម្នាក់នឹងហែហោមទៅ
ណាមុនដំបងមេនកសិទ្ធិហើយនឹងចៅស្រីព្រមទាំងបរិវារនឹងឯងទាំងបានសម្រេចសត្វតាប្រតិផលហើយបានមកជួបជុំក្រុមគ្រួសារណាមចន្ទៈបតុមីអីអីតនិញជ័យសិទ្ធិណាហើយម្ដាយរបស់សាខាហ្នឹងហើយនឹងនាយបណ្ណៈមួយទៀតផងដែលជាទេសៈហ្នឹងជាបឋមប្រធានដែលចូលក្នុងតំណាញញៀនហើយនឹងអ្នកផ្សេងផ្សេងទៀតសម្បើមណាណាមក្នុងដំណើរដែលព្រះអង្គយាងទៅកាន់ឧត្តរាបថៈក្នុងបែកខាងជើងជាលំដាប់លំដាប់អញ្ចឹងទៅព្រះអង្គយាងទៅណាទៅដល់ហើយព្រះអង្គចូលទៅកាន់នៅគួរបាវាប្រុសនៃចន្ទៈកម្មារបត់ហើយបានសម្រេចសោតាបត្តផលតាំងពីពេលនឹងមកដែរចន្ទៈកម្មារបត់ដែលបានស្វាយជាហានបិណ្ឌបាតដល់ព្រះអង្គក្នុងថ្ងៃព្រះអង្គព្រះនិព្វានហ្នឹងហើយសម្រេចសោតាបត្តផលយូរហើយណាតាំងពីក្នុងរវាងវស្សាទី5និងទី6របស់ព្រះអង្គព្រះអង្គចេញពីវស្សាទី5មកគឺដាគិរសាលានេះមហាវត្តហ្នឹងវស្សាទី5ទៅណានិយាយពីមេនកសិទ្ធិហ្នឹងមេនកសិទ្ធិនឹងនៅពីក្រោយផ្ទះគាត់ដី8ករៃស័កហ្នឹងមកវាលវឹងទេអមណាំរង្វាស់ហ្នឹងមកករៃស័កហ្នឹងករៃស័កហ្នឹងវាអាហាចាស់មកក្លិនអាហាចាស់បដោយខ្យល់ទៅហ្នឹងអាហ្នឹងហៅមួយករៃស័កហើយ8ករៃស័ក4ជ្រុងដីក្រោយផ្ទះគាត់ហ្នឹងមានទុពេមេះរូបទុពេតែជាមេះផុសឡើងមកទាំងផ្លាស់ប៉ប៉ិនតម្រៃខ្លះប៉ិនកោសុភៈខ្លះប៉ិនសេះណាពេញដីនឹងទាំងអស់ហើយមានណាឆ្នុកចុកមាត់ដោយអំបោះណាហើយក្រំតែក្នុងទុពេមេះមួយដកមកបើមានតាំងពីព្រៃស្កលល្ងួតទឹកពើណាសពៈអីអីសពគ្រប់សុពុតក៏អើអីអីហ្នឹងក្តៅក្នុងពពេមួយនឹងអាចប្រើប្រាស់មនុស្សបានមួយចម្ពោះទ្វេនឹងមេនកសិទ្ធិចឹងគាត់បានបំពេញបុណ្យកុសលតាំងតែពីពុទ្ធវិបស្សីក្នុងកាលដែលចូលកសិទ្ធិកសាងប្រគុណកត់នឹងត្រូវជាអំចឹងហើយមេនកសិទ្ធិក្នុងកាលនោះជាក្មួយសុំកសាងប្រគុណប្រគុណកត់ជាមួយអំថែចង់ធ្វើតែគាត់អញ្ចឹងក្មួយឯងធ្វើអីផ្សេងអញ្ចឹងធ្វើសាលានៅពីមុខប្រគន្ធកតណាមានកំពូលខ្ពស់ទៅលើអាកំពូលត្រង់កណ្ដាលសាលាហ្នឹងនៅពីក្រោមធ្វើបោះសបុកមួយដាក់គ្រែធម្មាសនៈនៅនឹងជើងគ្រែធម្មាសនៈទាំង4ហ្នឹងមានពពេមេះ4ក៏ធ្វើកលជើងគ្រែទេហ្នឹងទៀតណាមតែនឹងមានប្រកាន់ដៃអីអីហ្នឹងជាក្លឹមចាំងក្អូបហើយជើងតាំងណាជើងតាំងនៅពីមុខក្រេតេសហ្នឹងគឺពពេមាស់2ណាម្ខាងមួយម្ខាងមួយត្រួតជើងតាំងហ្នឹងណាហើយនៅពីជុំវិញក្រេតេសហ្នឹងពពេមាស់ទៀតណាហើយធ្វើបន់ឆ្លងសម្បើមទាំងរាប់ខែដែលសម្បើមណាស់ធ្វើបន់ឆ្លងនឹងទាំងឆ្លងសាលាណាសម្រាប់សម្ដែងពធទេសនាធំលវឹងលវើយទាំងបរិស័ទស្ដាប់ពធមុខប្រគន្ធកត់ហ្នឹងណាហ្នឹងណា
អានិសង្ឃនៃគាត់ធ្វើនឹងមករហូតទៅកម្មសកតិភពមនុស្សទេវតាមិនដែលស្គាល់អបាយភូមិទេបុណ្យកុសលនឹងរហូតមកដល់គាត់ក្នុងសាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងគាត់មានបុណ្យអញ្ចឹងទាំងណាហើយគាត់បានលោកកតរៈធម៌ណាជាព្រះសោតាបានអញ្ចឹងទៅទាំងណានឹងក្រណែរំលឹករឿងរ៉ាវខ្លះខ្លះដើម្បីញាតិញោមបងប្អូនហ្នឹងមកគិតថារឿងដែលយើងរស់នៅលំបាកលំបិនអីអីខ្លះហ្នឹងយើងកុំទៅបន្ទោសតោះកុំទៅស្អប់អ្នកណាអ្នកណាថាគេមកបៀតបៀនអីយើងយើងរៀនអប់រំចិត្តអញ្ចឹងបើយើងមានបុណ្យពងខ្ពស់ធំដុំមកយើងវាផុតរឿងទាំងអស់ហ្នឹងទៅហើយវាមិនបានទៅជួបរឿងអីអញ្ចឹងអញ្ចឹងទេហើយយើងឆាប់មានសតិអញ្ចឹងទៅណាណាដូច្នេះយើងកំណត់ដឹងទៅអកុសលវិបាកនៃជីវិតរបស់យើងវាមិនមែនអ្នកដទៃធ្វើអំពើកម្មហើយយើងមកទទួលវិបាកកម្មនឹងទេអ្នកដទៃធ្វើកម្មគាត់ជារឿងរបស់គាត់ចឹងទៅណាបាបកម្មនឹងតែយើងវាមានណាបុណ្យរបស់យើងវារកម្មរកុសអីខ្លះវាមិនបានល្អទាំងអស់ទេណាអញ្ចឹងបាបចូលមកឲ្យផលខ្លះអីខ្លះបណ្ណាក៏ប៉ុណ្្នឹងទៅឲ្យតែថាឥឡូវយើងបាននៅរស់ប្រកបដោយសទ្ធាយើងទទួលយកព្រះធម៌របស់ព្រះអង្គធ្វើទានកម្មសិលស្ដាប់ព្រះធម៌អញ្ចឹងទៅយើងស្កប់ស្កល់ក្នុងចិត្តហើយណាមបើបងប្អូនអីយើងស្លាប់តាំងពីសម័យលោកពុទ្ធមិនទាំងបានកម្មសិល5ផងមកគេនេះមើលឥឡូវយើងមានសម្ដាងប៉ុណ្ណាមកបានស្ដាប់ព្រះធម៌ហើយយើងកម្មសិល5សមាធិឧបោសថអីអីចឹងទៀតណាញាតិញោមបងប្អូនកូនចៅសមាធិសិលទៅដែលបំណាច់យើងបានដល់រស់ដែលធ្វើជីវិតនឹងឲ្យកាន់តែខ្ពង់ខ្ពស់ឡើងថែមទៀតនឹងចឹងឯងចឹងណាធោអាប្រព័ន្ធនឹងចុះណោះទៀតណោះបានហើយក្រាន់តែចូលរួមជាធម្មទានហើយយាតញោមបានសบายចិត្តណាស្ដាប់ព្រះធម៌អានិសង្ឃផងទៅហើយអប់រំចិត្តយើងផងដែរចឹងការសម្ដែងធម៌ក៏ទុកដាក់ប្រាក់បូជាព្រះធម៌ចូលរួមបានប្រមាណទៀតបានប្រមាណហើយណាប្រាក់បូជាព្រះធម៌ណាណាមានដែរមានសម្ចារណាហ្នឹងហើយនឹងនឹងបានចូលរួមទៅណាក្រណត្រាប់លេខមកខ្ញុំកັບនឹងធ្វើរួចអស់ហើយណាមានម្ចាស់មានអីណារួចអស់ហើយណាអត់មានខ្វះខាតអីគេទៀតទេអត់ទេគ្រប់គ្រាន់ណោះមានតទុអធុចឹងប៉ុណ្ណាអញ្ចឹងប្រាក់ណាប្រមាណដូចជាពធចឹងណាណាច្រើនណាស់ញាតិញោមច្រើនណាហ្នឹងណាហ្នឹងណាប៉ុនណាណាតែប្រហែលណាប្រហែល7000អា7000អាណាំ27000 3000ចឹងណាណោណោថែមទៀតហ្នឹងហើយចឹងខ្ញុំកដាបន្ថែមឲ្យបាន500000ណាទេណា500000ទឹកដាក់សម្រាប់ក្នុងការដែលប្រសង់លោកគង់នៅក្នុងកត់នឹងចឹងទៅចុះណាគង់នៅប្រហែលអង្គក៏ប្រៀបចំដោយថាអីស្អីចឹងទៀតណាក្នុងកត់នឹងណាបាន
បន្ថែមទៅដើម្បីបានគង់នៅជាសកផ្នែកខាងសម្ភារៈដីកម្ពីធัวអាអីអីសម្រាប់កត់សម្រាប់អីហ្នឹងអញ្ចឹង50ម៉ឺនទៅឲ្យអំប្រុសថែម23ម៉ឺនមកទៀតអញ្ចឹងសូមកណាគុណចាស់ទៅបានជ្រាបដោយប្រតិអនុគ្រោះញាតិញោមបងប្អូនទីក្រុងអស់គ្រប់គ្នាសូមអនុមោទនាមកស្កាថ្លៃអង្គមជាបែងនៃប្រត្រៃរត់តែជារតនៈរបស់ម្ដងប្រសើរពុះលើលោកសូមនមស្ការថ្លៃបង្គំតដាគុណចាស់រងគ្រូព្រះអនុគុណស្រុកពីមរនេះគុណចាស់អង្គគ្រូវិចារិកាវត្តដេកសាយកណាគុណចាស់សង្ឃគ្រប់ព្រះអង្គដែលនិមន្តគង់ក្នុងវត្តនិងដែលនិមន្តពីទីវត្តតតីចាត់ដោយប្រតិអនុគ្រោះក្នុងឱកាសវេលាគ្រានេះក្នុងពិធីបុណ្យពោឆ្លងរបងវត្តឆ្លងឧទ្យានពុទ្ធមណ្ឌលព្រះស្រីមហាពោធិព្រឹក្សអនុរាធបុរីស្រីលង្កាមានពុទ្ធាវិស័យនឹងចម្រើនវិជ្ជននិងពិធីដាក់បាទប្របបាទព្រះសង្ឃ99អង្គទាំងក្នុងបណ្ដាក្នុងវត្តប្រជុំនទីព្រះខ្សែនេះណាមានកម្មវិធីប្រតិទីថ្ងៃសុក្រ10កើតមកថ្ងៃសៅរ៍ផ្សមិញបណ្ដាដែលក្រោមអធិបតីធៀបទៅពងពោះរបស់អាយដំបណ្ឌិតណាជាមជាបហើយនឹងលោកអំទាវចឹងណាហើយបានអញ្ជើញអាយដំបណ្ឌិតរតនឹងលោកអំទាវទៅស្ថាននៅដើមសាលព្រឹកណាគឺក្រឹកគឺក្រែងទៅដោយវិធីបន់ហើយមកបង្ហើយព្រឹកនេះណាបន្ទាប់ពីដៃទៅធ្វើទេសនាហើយនឹងមានតបាទព្រះសង្ឃចឹងគណាហើយមានលោកអ្នកផ្ដើមបន់ដោយព្រះអង្គគ្រូបចារិកាញានរតនៈអីអាយដំបណ្ឌិតរតនៈជាមជាបនិងលោកទាវព្រមទាំងបុត្រព្រមទាំងអាយឧត្តមណាលោកទាវអីនេះអង្គញាបាទសកបាទិកាជាច្រើនអ្នកធាទាំងដែលមានបញ្ជីឈ្មោះនាមនៅក្នុងនេះប្រាប់ហើយច្រើនណាស់ណាមហ្នឹងហើយមានដូចបាទសក33និងភិយាណាបាទសិកាស៊ីស្ថនណាអីជាដើមចាំតាមរយៈបាទសក33ខ្ញុំតាបានទទួលណាក្តីរាប់អានបានសម្ដែងទធក្នុងឱកាសវេលាគ្នានេះណានៅក្នុងកម្មវិធីបុណ្យមានពុទ្ធភាសិតសម្បត្តិបុណ្យចោលលួចមិនបានចឹងទឹកក៏មិនលិចភ្លើងក៏មិនឆេះណាការសន្សំបុណ្យនាំមកនៅសេចក្តីសុខព
ីរងាប់ទៅការមិនចង់ទីការអស់ក្តីប្រាថ្នាឈ្នះអស់នៅទុកទាំងពួងធម្មទានឈ្នះអស់នៅទានទាំងពួងសុខអ្វីស្មើដោយសេចក្តីស្ងប់មិនមានចឹងណានេះសត្វតែជាប្រពុតភាសិតទាំងអស់ចឹងកណាហ្នឹងខ្ញុំលើកណាបានឱកាសរួមតែនៅព្រះធម៌ចឹងណាទៅនៅសេចក្តីរូបពោះណាអង្គទេវអៃដាំនៃអង្ញាណាបាសកបាសិកាសាសានសិស្សលោកគ្រូអ្នកគ្រូចឹងលោកអាចារ្យអ្នកកម្មការពុទ្ធបរិស័ទទាំងអស់ជាពិសេសអាជ្ញាធរដែនដីរុកលំដាប់ឆ្នាក់ទាំងអស់ក្នុងភូមិឃុំព្រមទាំងណានគរបាលណាកងកម្លាំងសន្តិសុខជើញមកក្នុងពិធីបុណ្យទាំងណារួមជាបុណ្យជាកុសលដែលសូមទទួលនៅសេចក្តីគោរពពីសម្បត្តិដោយសេចក្តីអនុគ្រោះណាដើម្បីបានរួមធ្វើបុណ្យកុសលជាមួយគ្នានេះដែលជាទីពឹងផ្នែកខាងពុទ្ធសាសនាហើយក៏ជាទីពឹងក្នុងជីវិតរបស់យើងណាទាំងក្នុងជាតិនេះទាំងទៅក្នុងបរលោកទៅតាមដំណើរជីវិតរបស់យើងក្នុងជាតិនេះគឺទីពឹងក្នុងចិត្តណាដែលពុទ្ធសាសនាហ្នឹងគឺឧបការៈផ្លូវចិត្តឲ្យមានសេចក្តីសុខស្ងប់ណាតាមការដែលបានចម្រើនទៅដោយបញ្ញាបានជ្រួតជ្រាបបានយល់សេចក្តីនៃពធអបរំចិត្តបានស្ងប់រងំតែមានសេចក្តីសុខប៉ុណ្ណាហ្នឹងហើយជាបុណ្យកុសលហ្នឹងមួយផ្នែកគឺជាកម្មបច្ច័យឲ្យមានវិបាកជាសុខណាបដិសន្ធិក្នុងសុខតិភពតែជាដើមចឹងទៅហើយម្យ៉ាងទៀតគឺជាឧបនិស្សយបច្ច័យក្នុងបតីក្នុងចិត្តសន្តាននឹងសន្សំបុណ្យកុសលនាំឲ្យមានការចម្រើននៅចិត្តបុណ្យណាស្ដេចគប់ជាមួយនឹងសប្បុរសស្ដេចគប់ជាមួយព្រះអរិយៈហើយបានចាក់ធ្លុះត្រាស់ដឹងនៅអរិយសច្ចធម៌អំសម្រេចមគ្គផលព្រះនិព្វាននឹងដោយឧបនិស្សយបច្ច័យចឹងដែលជាសម្បត្តិអាចទទួលបានក្នុងសុគតិភពហើយសុគតិភពនឹងបុណ្យនឹងជាកម្មបច្ច័យរៀបចំឲ្យសុគតិភពនឹងជាស្រេចរងចាំទទួលនៅលោកុត្តរធម៌ចឹងគណាដូចជាពុទ្ធមេត្តាអញ្ចឹងចឹងគណាដែលព្រះបរមពុរិស័ទជាសន្តិសិទ្ធទេវបុត្រនៅឋានតោសិទ្ធបានពិចារណាហៅថាមហាវិលោកណៈពិចារណាលោកដើម្បីព្រះអង្គយាងចុះមកណាបដិសន្ធិនឹងបានប្រសូតហើយបានត្រាស់ដឹងជាពុទ្ធនឹងអញ្ចឹងត្រូវពិចារណាមើលណាស្ត្រីណាដែលមានបុណ្យបានរំពេញមកអាចស័ក្តិសមជាពុទ្ធមេត្តាហ្នឹងគឺអ្នកដែលបំព
ពេញបុណ្យបារមីមកដល់ពេលវេលាចឹងមិនដល់ក្នុងកាលសម័យក្នុងគ្រាដែលព្រះពុទ្ធត្រូវបានត្រាស់ហ្នឹងគឺនៅហ្នឹងបានមកជាពុទ្ធមេត្តាពុទ្ធបិតាចឹងទៅហ្នឹងសិតតែបុណ្យហ្នឹងរៀបចំសំគមមកចឹងចឹងប៉ុណ្ណាហើយកាលដែលជាស្ត្រីដែលមានបុណ្យណាដែលមានទេវតាប្រអិនប្រព្រំបីបាច់ថែរសាណារុងរឿងទៅដោយលៀបដោយយុះដោយផុសភាបណ្ដាការស្ដេចក្នុងនគរដីនឹងរៀបចំមកបូជាដោយអានិសង្ឃនៃទានបារមីរបស់ព្រះព្រមពុរិស័ទអាស្រ័យនៅក្នុងផ្ទៃនៃពមេតាផងក្នុងពកួរនឹងហើយបុណ្យបារមីរបស់ពុទ្ធមេតានឹងផងរហូតដល់ទៅប្រសូតចាកគួរចឹងរៃលែងណាស់ព្រមប្រខៃណាស្រប់នឹងមកទទួលព្រះអង្គណាណាហ្នឹងហើយហើយបានមហារាជទាំង4ហ្នឹងទទួលអំពីព្រះព្រំជាព្រះខៃណាស្រប់ជាព្រះរហន្តហ្នឹងហើយនាំព្រះបរមពុរិស័ទព្រះអយ្យបុត្រមកណាស់ទៅថាត់នៅចំពោះពុភៈនៃព្រះមហាមាយាពុទ្ធមេត្តាហើយបានប្រកាសថាសូមឲ្យព្រះនាងមានបតីរីករាយចុះព្រោះថាបុត្ររបស់ព្រះនាងជាមហាបុរសជាអ្នកមានបុណ្យធំមានស័ក្តិធំណាស់នឹងដោយមហារាជទាំង4ចឹងហើយបានប្រកាសដូច្នេះនៅនីណាមហាលំពីនិវ័នទាំងចន្លោះនគរបិលភ័ស្សហើយនឹងនគរទេវតហៈណាទេវតហៈកោលយៈវងកបិលភ័ស្សហ្នឹងសក្យៈវងហ្នឹងហើយរងចាំទទួលនៅលោកកតរៈធัวចឹងនេឋានតោះសិតណាពុទ្ធមេត្តាចឹងណាពីព្រោះព្រះគោរបស់ពុទ្ធមេត្តាគ្រប់គ្រប់ព្រះអង្គហ្នឹងមិនអាចនឹងទទួលបុគ្គលដតីណាបានទៀតទេគឺសម្រាប់តែណាព្រះអង្គក្នុងជាតិចុងក្រោយហ្នឹងដោយប្រគុណកតរបស់ព្រះអង្គអញ្ចឹងគឺថាសម្រាប់ព្រះសម្មាសម្ពុទ្ធគង់អាស្រ័យនៅតែប៉ុណ្ណឹងមិនអាចអ្នកដទៃទៅនៅរួមអីជាមួយព្រះអង្គទេណាលើកលែងតែព្រះអង្គទ្រង់បដិសន្ធារៈដោយព្រះអង្គទ្រង់ធ្ងន់ក្នុងធម៌ព្រះអង្គអនុញ្ញាតដូចជាព្រះសោណៈតុដេកម្មៈអីចឹងទៅក៏ទ្រង់អនុញ្ញាតដើម្បីលោកគង់នៅបានមួយរាត្រីហើយបានស្វាធ្យាយព្រះសោត16សោតក្នុងសត្តនិបាតអត្តកវៈហ្នឹងជាដើមចឹងទៅទៅជាប្រកដីគឺព្រះអង្គទ្រង់គង់នៅមួយព្រះអង្គតែប៉ុណ្ណោះនៅក្នុងព្រះគុណកតដែលមនុស្សនិងទេវតាតែងបូជាណាហើយក្នុងព្រះគោនៃពពរមេត្តាហ្នឹងគឺអញ្ចឹងចឹងព្រះមេត្តាហ្នឹងត្រូវសោយប្រតិវង្គតទៅកាន់ឋានតុសិតទៅកាន់ទេវលោកហ្នឹងសោយជាក្តីសុខ
ក្តីរងចាំដែលព្រះអង្គទ្រង់ស្ដេចជាងទៅប្រកាសសម្ដែងពធនៃព្រះអភិធម្ម7កំពីនៅនីឋានតៅប្រតឹងហ្នឹងនឹងបានយាងចុះមកស្ដាប់នៅព្រះធម៌ហើយបានសម្រេចនៅលោកុត្តរធម៌និងបដិសន្ធិក្នុងព្រហ្មលោកហើយបរិនិព្វាននៅក្នុងព្រហ្មលោកឯណោះណាពងខ្ពស់អញ្ចឹងតែចំពោះអ្នកដែលមានបុណ្យបានបំពេញមកអាហ្នឹងក៏រន្តែរំលឹកអញ្ចឹងទៅដើម្បីពុទ្ធបរិស័ទយើងមានការអប់រំទូលមានចិត្តនៅពេលដែលជីវិតយើងរស់នៅបានជួបរឿងអ្វីអ្វីតែយើងមិនសប្បាយចិត្តជាមួយនឹងអ្នកដទៃកូនចៅភរិយាស្វាមីបងប្អូនណាឬក៏អ្នកដទៃណាណាណាដូចជាថាមានការនិន្ទាមានការស្ដីថាបន្ទោសឬក៏មិនគោរពមិនលើកតម្កើងអីអីរហូតដល់ទៅប្រព្រឹត្តនៅការបៀតបៀនដោយប្រការផ្សេងផ្សេងហ្នឹងយើងត្រូវនឹករលឹកឃើញថាជីវិតយើងខ្លួនឯងដែលជាប់ទៅដោយវិបាកកម្មមកពេលខ្លះដែលមានកុសលវិបាកហ្នឹងក៏បានក្តីចម្រើនបានក្តីសុខមានលាភមានយសឋានៈបុណ្យស័ក្តិអីចឹងទៅណាពងពោះក៏ប៉ុន្តែរឿងជីវិតនឹងវាត្រូវដូរផ្លាស់ណាអ្វីដែលមកដល់ហើយក៏កន្លងហួសទៅអ្វីៗថ្មីថ្មីហ្នឹងត្រូវកើតមកជំនួសជាបន្តបន្តវាមិនមែនជារបស់ដដែលឋិតថេរៀងតតទៅនោះទេអញ្ចឹងបានម្សិលមិញអស់ទៅហ្នឹងណាណាមកខែអស់ទៅមួយឆ្នាំអស់ទៅហ្នឹងគឺអ្វីៗដែលកើតឡើងហើយហ្នឹងវាអស់ទៅនឹងឯងអញ្ចឹងអ្វីៗថ្មីថ្មីដែលកើតមកតាមក្រោយហ្នឹងវាជារបស់ថ្មីយើងមិនអាចនឹងរំពឹងថាឲ្យទៅនៅជារបស់សម្រាប់យើងពេញចិត្តដដែលដដែលអញ្ចឹងទេរបស់មកក្រោយទៀតដឹងយ៉ាងម៉េចបើថាវាជាកុសលវិបាកវាជាផលរបស់បុណ្យទៅអាហ្នឹងយើងក៏សប្បាយចិត្តទៅប៉ុន្តែបើវាជាអកុសលវិបាកជាផលរបស់អកុសលកម្មនោះយើងទៅហាមផាត់យ៉ាងម៉េចបានណានឹងទៅរារាំងអីសំបីតែព្រះសម្មាសម្ពុទ្ធនៅព្រះបច្ចេកពុទ្ធព្រះអគ្គសាវកពុទ្ធក៏ព្រះអង្គមានអកុសលវិបាកនៅសំបីព្រះជាអ្នកគ្រប់គ្រងអាណាចក្រមគ្គធៈថែមអង្គៈនឹងការស្័យមកទៀតដូចជាប្របាទពិនពិសានឹងក៏នៅតែមានអកុសលវិបាកតែបញ្ហារឿងជាមួយនឹងណែប្របាទជាតិសតោដែលជាកូននឹងទាំងដោយសារព្រះអង្គប្របាទពិនពិសានឹងស្ទាល់ជាប់ទៅដោយបាបកម្មពីវេរានឹងមក
អាហ្នឹងវាត្រូវអញ្ចឹងទៀតណាត្រូវកូននឹងឯងចម្ដើមរាជហើយដាក់ឃុំឃាំងព្រះអង្គរហូតដល់ទៅបហាជីវិតព្រះអង្គអញ្ចឹងទៅទៀតអាហ្នឹងកូនបង្កើតណាចងពីតារានឹងព្រះអង្គមកចឹងដោយសារព្រះអង្គបានប្រព្រឹត្តនៅបាបកម្មវាជារឿងវដ្តសង្សារណាចឹងហើយព្រះសម្មាសម្ពុទ្ធក៏មានអកុសលវិបាកដោយប្រការផ្សេងផ្សេងទាំងពាក្យសម្ដីចោតប្រកាន់ធ្ងន់ធ្ងរគណៈទាំងពាក្យសម្ដីបរោសវាចាគណៈពាក្យសម្ដីចោតប្រកាន់ដោយរឿងនាងសន្តិរីដោយរឿងនាងចិញ្ចាអីអីជាដើមអញ្ចឹងហើយពាក្យសម្ដីទៅកោះបោះបោកអីដោយនៅកៅសំពីគណៈនាងមេកុនយៈធីតាអីអញ្ចឹងទៅណាស់ហើយរឿងជាមួយភិក្ខុទេវតតរឿងជាមួយនៃក្រុនដេរថៃអីអីច្រើនណាស់អកុសលវិបាកក៏មាននៅក្នុងព្រះអង្គអញ្ចឹងហើយមកយើងមានគុណអីដើម្បីយកទៅប្រៀបនឹងព្រះអង្គនោះក្របស្ពៃយកទៅប្រៀបនឹងភ្នំហ្នឹងក្របស្ពៃយើងហ្នឹងនៅតែថាធំផងចឹងអាហ្នឹងបើនិយាយពីគុណណាចឹងណាគុណយើងនឹងតិចតួចណាស់ហើយយើងគិតថាកុំឲ្យមានអកុសលវិបាកក្នុងជីវិតហ្នឹងគឺអត់បានទេយើងត្រូវតែព្រមទៅតាមហ្នឹងមានអ្នកដតីដែលប្រព្រឹត្តអ្វីអ្វីមិនគួរកប់បីមកលើយើងណាជួនកាលក៏បោកប្រាស់កេងប្រវ័ញ្ចជួនកាលហ្នឹងក៏ដាក់បៀតបៀនដោយប្រការណាមានពាក្យសម្ដីមានអកប្បកិរិយាអីផ្សេងផ្សេងហ្នឹងយើងត្រូវគិតថាយើងនឹងវាសមហើយណាសមនឹងទទួលវិបាកកម្មនឹងពីព្រោះយើងវាគ្មានគុណអីណាទៅធំដុំជាងព្រះដើម្បីកិច្ចជាអំពីអកុសលវិបាកបានទេណាហ្នឹងណាបើសិនបើយើងមានបន់ធំដុំដោយរឿងខ្លះខ្លះហ្នឹងយើងមិនបានទទួលអកុសលវិបាកហ្នឹងទេយើងវាគិតផុតផុតចឹងទៅចឹងណាដោយជាដលសិទ្ធិចឹងណាសំបីគេបណ្ដែទឹកទលេគង្គាដោយភេជ្ជនៈហើយនៅតែមិនស្លាប់ណាទូបបណ្ណាណីនៅមានពេលលិចពេលលិចស្លាប់ប៉ុន្តែជាដែលកុមារនឹងនៅពេលដែលកើតមកហ្នឹងរិះសាម្ដាយហ្នឹងជាធីតាសិទ្ធិនគរពរិណស័យណាកូនស្រីសិទ្ធិហ្នឹងដល់ពេញវ័យ5 6ដល់10ហ្នឹងណាមេដាបេដាហ្នឹងក៏ឲ្យទៅនៅលើប្រាសាទ7ជាន់នោះណាហ្នឹងហើយដើម្បីគេហៅថារៀបចំបន្ទុំកូនស្រីហ្នឹងហើយមានទាសីម្នាក់ជាអ្នកមើលថែរក្សាបាយទឹកអីចឹងទៅហើយនៅយូរទៅអត់សុខដែរបើកពងអួយជន់ដើនឹងមើលនាយមើលអាយទៅក្នុងកាលនោះមានវិជ្ជាធោវិជ្ជាធោហ្នឹងគឺអ្នកមានវិជ្ជាត្រួតត្រងនៅវិជ្ជាហ្នឹងអឺ
អាចហោះទៅតាមអាកាសបានណាមនុស្សហ្នឹងតែតែហៅទៅវិជ្ជាធัวគឺអ្នកត្រួតត្រងនៅវិជ្ជាហោះបានអញ្ចឹងទៅហើយសំឡឹងមកឃើញកូនស្រីលោកសិទ្ធីហ្នឹងក៏មានចិត្តប្រតិបត្តិស្រឡាញ់នៅក្នុងប្រាសាទជាន់លើហ្នឹងអញ្ចឹងទៅហើយកូនស្រីលោកសិទ្ធីហ្នឹងក៏បានតាំងគួរក៏មានការបិទបាំងជាមួយនឹងមាតាបិតាពូញាតអីហ្នឹងឲ្យតែនាងទាសីហ្នឹងដឹងអញ្ចឹងទៅរហូតដល់ពេលប្រសូតបុត្រនឹងមកឲ្យនាងទាសីហ្នឹងយកភាជនៈឆ្នាំងដីហ្នឹងដាក់ទារកហ្នឹងគ្របហើយទូលដើរទៅទន្លេគង្គាបើគេសួរថាចាស់ស្រីហ្នឹងធ្វើពលីកម្មចឹងទៅមានអីបលីកម្មហ្នឹងក៏យកទៅបដែតលេគង្គាទៅបដាក៏ប៉ុន្តែបនរបស់ជាដិលកុមារហ្នឹងគេជួយតាមខែរសាទៀតមិនបាត់បង់ជីវិតទេណាបនកសាលនឹងវាមានអញ្ចឹងតាមពិតត្រូវគេបដែតទឹកអញ្ចឹងនោះប្រហែល7ដងអីហើយណាហើយក្នុងលើកហ្នឹងជាលើកចុងក្រោយណាដែលជាជាដិលកុមារហ្នឹងណាដែលក្នុងកាលនោះអំដែតតាមតលេគង្គាទៅនាងទាសីណាពីរនាក់ចុះទៅក្នុងកំពង់ទឹកហ្នឹងគេឃើញឆ្នាំងដីដែរមកអញ្ចឹងនាងមួយគេថាឆ្នាំងដីនោះរបស់យើងហើយនាងមួយទៀតហ្នឹងបានឮថានាងឯនោះថាឆ្នាំងដីរបស់យើងគេក៏ថារបស់ក្នុងឆ្នាំងហ្នឹងរបស់យើងអញ្ចឹងទៅក៏គេចាប់ឆ្នាំងនឹងបានយកមកបើគ្របមើលទៅគេឃើញមានទេរៈនៅក្នុងនឹងទេរៈនឹងក៏មិនតាន់បានលៀងទៅដោយបន្ទិលគោអីផ្សេងផ្សេងនឹងដល់អញ្ចឹងទៅសក់នឹងក៏វាមានសភាពជាបូនអីផ្សេងផ្សេងអញ្ចឹងក៏មានឈ្មោះថាជាដិលជាដែលកុមារតាមរបៀបសក់នឹងអញ្ចឹងទៅទៅហើយក៏ដដើមគ្នាដដើមគ្នាមិនដាច់ច្រាច់ទេណារហូតក្តីនឹងឡើងដល់ព្រះរាជាណាព្រោះអ្នកណាណាក៏មិនដឹងកាប់ក្តីថាម៉េចដល់ព្រះរាជាបានវិនិច្ឆ័យថានាងនោះត្រូវបានឆ្នាំតទេទៅនាងនោះត្រូវបានកុមារនឹងមកហើយអ្នកដែលបានកុមារនឹងឯងត្រូវជាឧបថាយិកាបំរើព្រះមហាកច្ឆាយនៈថេរៈផងអញ្ចឹងបានអញ្ចឹងចេះដើរអញ្ចឹងទៅព្រះថេរៈបានជួបណាតាបាសិកាបានក្មេង
ណាបានទេរកអញ្ចឹងទៅតែខ្ញុំកណាដើម្បីចិញ្ចឹមឲ្យធំនឹងឲ្យបួសក្នុងសំណាក់របស់លោកម្ចាស់ហ្នឹងហើយក៏ប្រកេនដល់ព្រះធរៈទៅហើយខ្លួនឯងក៏មិនអាចចិញ្ចឹមអីតទៅទៀតបានព្រះធរៈហ្នឹងក៏បានជ្រាបឧបនិស្ស័យនៃក្មេងហ្នឹងមានបុណ្យធំណាស់ក៏ទទួលយកទៅទុកដាក់នៅនឹងឧបថាមួយទៀតនៅឯនគរតកសិលានឹងឯងចឹងណាហើយមានបុណ្យធំទាំងណាមេញនឹងកាលដែលបិតាចិញ្ចឹមនឹងទុកដាក់ដើម្បីឲ្យលក់ឥវ៉ៃវ៉ាន់នៅនឹងផ្សារនឹងរបស់ដែលស្តុកទុកយូរហើយនឹងយកមកឲ្យក្មេងនឹងលក់ត្រឹមតែមួយថ្ងៃលក់អស់ទេវតាដែលបណ្ដាចិត្តអ្នកទិញទាំងឡាយនឹងឲ្យមកទិញតែជាមួយគ្នានឹងចិត្តដែលប្រមាណនឹងដល់ចឹងម្ចាស់ទ្របនឹងឪពុកចិត្តនឹងមកដឹករឿងចឹងក៏ថាមនុស្សនេះជាមនុស្សមានបុណ្យធំណាស់បានជាលោកម្ចាស់របស់យើងទទួលមកអញ្ចឹងក៏បានចាត់ចែងរៀបចំសំគមជាមួយនឹងធីតារបស់ខ្លួននឹងហើយបកុលដីបកុលទីកន្លែងអីឲ្យគ្រាន់តែបានទៅកាន់ទីកន្លែងដីថ្មីរបស់ខ្លួនប៉ុណ្ណឹងភ្នំមាសហោះពីក្រោយផ្ទះកណ្ដាលកពស់80ហັບទៅនំមាសសុតណោះចឹងនឹងក្នុងសម័យពុទ្ធកាលហ្នឹងមានអញ្ចឹងចឹងណាដោយសារអីដោយសារថាក្នុងសាសនាព្រះពុទ្ធកស្សបៈទុសពលព្រះអង្គមុនហ្នឹងដែលព្រះអង្គទ្រង់បរិនិព្វានទៅគេបានរៀបចំកសាងនៅបច្ចេកដីមាសហៅថាសវណ្ណបច្ចេកដីទៅណាធ្វើពីដុំមាសហ្មងហើយក្នុងកាលនោះព្រះខ័យណាស្របនឹងក៏បានប្រកាសដើម្បីកសាងនៅសវណ្ណបច្ចេកដីហ្នឹងដល់ទៅក្នុងក្រុមគ្រួសារមួយហ្នឹងកំពុងតែមិនសប្បាយចិត្តក្នុងរឿងភិយាស្វាមីអីហ្នឹងហើយប្តីហ្នឹងគាត់ជាជាងមាសដល់អញ្ចឹងគាត់ក៏ខឹងល្មាំងល្មោកមកគាត់ថាយកគ្រូរបស់លោកឯងប្តែទឹកណាគាត់គាត់មួម៉ៅគាត់ទៅរឿងក្នុងគ្រួសារនោះហើយគាត់ក៏និយាយចឹងទៅកុំឲ្យមករវល់ណាដើម្បីធ្វើចែកដីធ្វើអីនោះអញ្ចឹងភរិយានឹងស្លុតចិត្តឬប្តីថាអញ្ចឹងពីព្រោះប៉ះពាល់ទៅដល់ព្រះសម្មាសម្ពុទ្ធក៏បានរំលឹកក៏ទោះជាខឹងក្រោតអីមករួចខ្ញុំកុំប៉ះពាល់ដល់ព្រះបរមសាស្តាថាអញ្ចឹងទៅគាត់ដឹងខ្លួនដែរវាជ្រុលរំដីអញ្ចឹងទៅក៏សូមក្មាទោសព្រះអរហន្តនឹងហើយព្រះអរហន្តក៏បានជម្រាបគាត់ថាពាក្យសម្ដីរបស់ញោមនឹងគឺតែមានទោសប៉ះពាល់ដល់ព្រះសម្មាសម្ពុទ្ធត្រូវសូមកមាទោសព្រះអង្គនៅសូមកមាទោសជាម៉េចទៅទៅសូមនៅនឹងបច្ចេកដីដល់អញ្ចឹងទៅគាត់ក៏បានរៀបចំធ្វើជាផ្កាមាសប្រកបជាជាងមាសស្រាប់នោះធ្វើផ្កាមាសដើម្បីយកទៅបូជាបច្ចេកដីឲ្យសូមកមាទោសណាហើយគាត់មានកូនប្រុស3នាក់
ឲ្យកូនប្រុសទី1ជួយធ្វើកូនប្រុសនឹងគេថារឿងរបស់ឪឯងហ្នឹងហ្នឹងដែលបានពោលពាក្យពុំសំរុំអញ្ចឹងឪឯងធ្វើតែឯងទៅកូនទី2ហ្នឹងក៏ទៅតាមបងអញ្ចឹងបានកូនពៅកូនទី3ហ្នឹងគិតថាភារកិច្ចរបស់ឪពុកហ្នឹងក៏យើងត្រូវតែជួយធ្វើក៏ជួយធ្វើទៅហ្នឹងវាមានរឿងរ៉ាវអញ្ចឹងក៏បានយកទៅបូជាបច្ច័យដីហើយក៏បានសូមខមាទោសសពគ្រប់ទៅប៉ុន្តែអាពាក្យសម្ដីរួចហើយចឹងរួចហើយចឹងទៅវាកើតទៅជាបាបកម្មរួចហើយនឹងបានឲ្យផលគេត្រូវបណ្ដែតទឹកគាត់នឹងរឿយរឿយជាច្រើនជាតិនឹងឯងប៉ុន្តែជាតិណាក៏មិនស្លាប់ដែរដោយសារប៉ុនដែលបានខ្វាយផ្កាមាសដល់ប្រជាដីនឹងឯងហើយសូមខមាទោសនឹងប៉ុនកសលនឹងតាមជួយចឹងទៅវិញចឹងតាមជួយថែរសាឲ្យបានសពរហូតដល់ទៅក្នុងជាតិចុងក្រោយរបស់គាត់នឹងគឺមានភ្នំមាសកើតឡើងហ្នឹងណាហើយកាលដែលមានសេចក្តីជ្រះថ្លាក្នុងព្រះពុទ្ធសាសនានឹងឯងឧបនិស្ស័យមានត្រូវចូលកាន់ភ្នោះត្រូវចែកភ្នំមាសនឹងឲ្យកូនភ្នំមាសហ្នឹងគឺកើតដោយសារបុណ្យរបស់ឪពុកហើយនឹងកូនទៅទាំងហើយកូនទាំង3ហ្នឹងមកកើតជាកូនជាមួយគាត់ហ្នឹងក្នុងជាតិចុងក្រោយហ្នឹងកូនទី1ទី2គេថាយកចបទាំងចបហ្នឹងផ្លែពេជ្រសម្រាប់ជីកនៅមាសហ្នឹងជីកអត់បានទេបងទី1ទី2នឹងអត់បានទេបានតែកូនណែទី3នឹងឯងដែលមានបន់មកគេបានយកជាប់នឹងទៅជីកបោគឺថុយមកតែមកចឹងតែចឹងទៅពុកនឹងក៏បានណាប្រទៀនអាវាតកូននឹងឲ្យបានជាក់ស្ដែងក្នុងជីវិតនឹងចឹងឲ្យកូនទាំងពីរនឹងរស់នៅអាស្រ័យជាមួយនឹងកូនប្អូននឹងទៅហើយក៏បានទៅបួស2-3ថ្ងៃក៏បានសម្រេចព្រះអរហន្តទៅណាហ្នឹងលើករឿងរ៉ាវខ្លះចឹងតាកតងក្នុងការបំពេញបុណ្យកុសលគោរពបូជាបច្ច័យដីណាបូជនីយដ្ឋានណាព្រះពុទ្ធគុណបឋមគុណប្រសង្ឃគុណហើយញាតិញោមបងប្អូនពេលប្រុសទាំងអស់បំពេញបុណ្យកុសលនឹងជាមួយព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងគឺបំពេញឲ្យខ្លាំងក្លាចុះណាពីព្រោះក្នុងលោកនេះរោគរតនៈឯណាឲ្យដូចជាពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈនឹងមិនមានឡើយចឹងណាដូច្នេះយើងបានមកតន់ប្រតនៈត្រៃនឹងហើយគឺយើងមានឱកាសបានបំពេញបុណ្យកុសលជាមួយនឹងប្រតនៈត្រៃនឹងធំធេងត្រៃលែងណាស់ដោយការគោរពបដិបត្តិបូជាទាំងអញ្ចឹងហើយក្រណែរំលឹកថាដែលយើងមានបុណ្យបានធ្វើមកទាំងបុណ្យនឹងមានឱកាសតាមជួយថែរក្សាអញ្ចឹង
ព្រោះគ្រាន់តែថាជីវិតរបស់យើងហ្នឹងវាប្រែប្រួលអញ្ចឹងយើងវាមិនដឹងថាពេលណាបន់ឲ្យផលពេលណាបាបឲ្យផលទេពីព្រោះបន់ក៏យើងបានធ្វើហើយបាបក៏យើងបានធ្វើហើយដែរក្នុងវដ្តសង្សារហ្នឹងព្រោះគ្រាន់តែថាឥឡូវក្នុងបច្ចុប្បន្នហ្នឹងយើងមិនបានអីផ្សេងផ្សេងទៅទៀតនឹងក៏ហេចុះតាមមានតាមបានប៉ុន្តែឥឡូវនឹងយើងបានការរស់នៅហើយក្នុងថ្ងៃនេះដែលយើងអត់តន់ស្លាប់អញ្ចឹងយើងប្រើប្រាស់ជីវិតក្នុងថ្ងៃហ្នឹងក្នុងការបំពេញបុណ្យកុសលហ្នឹងឲ្យខ្លាំងក្លាដកខាត់កម្ចាត់បងនៅកិលេសក្នុងសន្តានទាំងអច្ឆេវៈកិច្ចមាតបੰងកោជាញាមរណងសវេនហេណូសង្ករន្តេនមហាសេនេនមច្ឆនាដីប្រឹងប្រែងជាយាមក្នុងថ្ងៃនេះឯងទាំងដើម្បីដុតនៅកិលេសអឺអ្នកណានឹងទៅដឹងថាបានរស់នៅដល់ថ្ងៃស្អែកទៀតនោះព្រោះការទប់ទល់តតាំងជាមួយនឹងមច្ចរាជដែលមានសេនាដ៏ច្រើនហ្នឹងមិនមានដល់យើងសោះឡើយអញ្ចឹងបានថាដែលយើងមានសទ្ធាមកហើយទេណាបានរស់នៅត្រឹមតែមិនតន់ស្លាប់ហ្នឹងគឺយើងគ្រប់គ្រាន់ទៅយើងប្រើប្រាស់សទ្ធាហ្នឹងជាដើមទុនក្នុងការបំពេញទានសិលភាវនាហ្នឹងយើងកុំចាំបាច់ទៀមទាអីនាំឲ្យយើងកើតទុកតែទៀមទាច្រើនកើតទុកច្រើនណាស់ណាហើយយើងដឹងច្បាស់អញ្ចឹងជឿជាក់អញ្ចឹងតែបើយើងមានបន់មកវាមិនជួបរឿងអញ្ចឹងអញ្ចឹងទេប៉ុន្តែឥឡូវបានជាជួបហើយអានឹងវាជាសេចក្តីពិតនៃជីវិតរបស់យើងកណាយើងទទួលដោយស្ងប់ចិត្តទៅកុំទៅបន្ទោសកុំទៅតោះកុំទៅខឹងក្រោធចងគំនុំគុំគួនបាបកម្មពីវរេអីជាមួយណាណាណាគឺជីវិតរបស់យើងនឹងវាត្រូវទទួលអញ្ចឹងតែសំបីតែពុទ្ធមើលព្រះវិជ័យកពុទ្ធអក្យសាវកពុទ្ធអីអីនឹងព្រះមហាមោគលានអីមើលចឹងឯតតកៈកំពូលខាងរិទ្ធលើវិខទាំងឡាយប៉ុន្តែត្រូវបាបកម្មឲ្យផលពួកចោគប់រវែងបាក់បែកឆ្អឹងឆ្អែងខ្ទេចខ្ទីអស់ហ្នឹងហើយយើងទៅមានរិទ្ធិណាដូចជាព្រះមហាមោគលានអីហ្នឹងអញ្ចឹងហ្នឹងហើយដូច្នេះកាលណាបើបានទទួលហើយយើងទទួលដោយស្ងប់រងាប់ចិត្តណាយើងគិតថាទោះជាម្ដេចម្ដាក៏យើងនៅមានជីវិតរស់ដើម្បីបំពេញបុណ្យកុសលដែរវាល្មមឲ្យយើងគ្រប់គ្រាន់ក្នុងចិត្តត្រង់ដែលយើងអាចធ្វើទានបានរសាសិលបានស្ដាប់ធម៌រៀនធម៌បំពេញបុណ្យនៅគោរពដឹងគុណមេត្តាបិតាប៉ុណ្្នឹងបានហើយយើងកុំចិត្តទៅទៀមទាវៃវៃផ្សេងផ្សេងវាមិនមែនចិត្តតែបានតាមចិត្តទេបើគ្រប់គ្នាចិត្តទៀមទាបាននឹងវាអត់មាននរណាចាស់ណាឈឺណាស្លាប់ណាព្រាត់ប្រាសវាអត់មានអ្នកក្រអីទេហើយចង់ធ្វើអ្នកធំវាធំអស់ហើយហើយចង់រូបល្អរូបស្អាតអីចឹងទៅវាមិនមែនចេះតែបានតាមប្រាថ្នាណាទាំងជីវិតនេះយើងគិតតែខ្លួនយើងខ្លួនយើងមែនក៏ប៉ុន្តែសេចក្តីពិតវាជាសង្ខារធัวដែលតាក់តែងទៅដោយបច្ច័យទេណា
ចង់កើតយ៉ាងណាចង់រស់នៅយ៉ាងណាហើយស្លាប់យើងអត់ទាំងដឹងផងទេជីវិតខ្លួនយើងនឹងប៉ុន្តែសួរថាយើងត្រូវស្លាប់ថ្ងៃណាមិនទាំងដឹងផងចឹងមើលយើងថាខ្លួនយើងក្រិនតែយើងងប់ថ្ងៃណាអត់ទាំងដឹងខ្លួនឯងផងនោះជាតែខ្លួនយើងយ៉ាងម៉េចទៅអាហ្នឹងរឿងនេះវាមានអាកំបាំងមួយដែលយើងមិនបានដឹងច្បាស់ហ่าទៀតអាកំបាំងនៃជីវិតហ្នឹងវាតាក់តែងទៅដោយកម្មបច្ច័យជាដើមហ្នឹងតែយើងមានសទ្ធាយើងជឿតាមពុទ្ធសាសនាបន្តយូរយូរទៅយើងស្ដាប់ពធទៅយើងអប់រំបញ្ញាបានយើងឃើញដំណើរជីវិតហ្នឹងជាសច្ចធម៌ដូចជាបដិច្ចសមុប្បាទធម៌អីនៃជីវិតហ្នឹងចឹងទៅឥឡូវយើងស្ថិតនៅក្នុងសភាពជាបុគ្គលមានសទ្ធាសទ្ធាហ្នឹងដូចជាទូករទេះអញ្ចឹងទៀតណាគឺថាធំដុំណាទូករទេះហ្នឹងវាធ្វើរទេះហ្នឹងមាំហើយបើអត់មានទូកមិនដឹងជាដាក់ណាដុំដាក់កង់ហើយធ្វើទូរទេះអីហ្នឹងយ៉ាងម៉េចទៅណាហើយដាក់និមដាក់អីកន្លែងណាទៅអាហ្នឹងវាធំដុំណាដែលព្រះអង្គទ្រង់សម្ដែងព្រៀបរទេះហ្នឹងទៅជាព្រហ្មយានណាគឺអរិយមគ្គប្រកបដោយអង្គ8ប្រការណារត់ហ្នឹងណាទេមានសទ្ធាជាទូកហើយសទ្ធាហ្នឹងដើរតួម្យ៉ាងទៀតជាមួយនឹងបញ្ញាជានិមគឺថាធំដុំណាស់តថាគតៈពោធិសទ្ធាដែលជឿការត្រាស់ដឹងរបស់ព្រះអង្គនេះបានដឹងថាព្រះអង្គត្រាស់ដឹងនៅសេចក្តីពិតមែនហើយប្រកាសសម្ដែងនៅសច្ចធម៌សច្ចធម៌គឺជាសេចក្តីពិតនៃជីវិតនេះឯងចឹងកាលណាបើសិក្សាទៅបានជ្រួតជ្រាបដឹងទៅក៏មានសេចក្តីស្ងប់រងាប់ណាពីព្រោះកាត់បន្ថយនៅសេចក្តីប្រកាន់នៅក្នុងជីវិតនឹងឯងអានឹងបានថារឿងយើងសិក្សាអំពីជីវិតនឹងទៅរហូតយើងដឹងដូចជាសេចក្តីស្លាប់អីចឹងតែយើងមានការខ្លាចស្លាប់ណាខ្លាចអានឹងប៉ុន្តែដល់យើងដឹងធួទៅគេណាវាកាត់បន្ថយនៅការភ័យខ្លាចសេចក្តីស្លាប់នឹងព្រោះការខ្លាចស្លាប់នឹងវាជាទុក្ខទេណាជាទុក្ខប៉ុន្តែដល់យើងដឹងទៅគឺណាចុតិចិត្តនឹងដែលហៅថាស្លាប់នឹងគឺចុតិចិត្តចឹងណាហើយចុតិចិត្តនឹងវាជាវិបាករបស់កម្មចុតិចិត្តនឹងជាវិបាករបស់កម្មគឺប្រែមកថាផលដែលវិបាកនឹងគឺជាផលដ៏ឆ្អិនរបស់កម្មបើអត់មានកម្មជាបច្ច័យទេគឺมันស្លាប់ទេចឹងចុតិចិត្តនឹងវាអត់កើតឡើងទេចឹងប៉ុណ្ណាដូច្នេះវាមិនមែនចិត្តស្លាប់ទេនោះយើងនេះណាណាយើងភ័យវាចេះតែភ័យចឹងទៅភ័យទៅអត់អីភ័យទៅអត់អីអត់អីយូរយូរទៅប្រមាទចឹងទៅអានតែមិនអីចឹងណាតែហ្នឹងប៉ុន្តែគឺចំពោះសេចក្តីស្លាប់នេះវាជាវិបាករបស់កម្មចឹងមានកម្មជាបច្ច័យហ្នឹងបានចុតិចិត្តហ្នឹងកើតឡើងហើយកាលណាបើវាត្រូវស្លាប់ហ្នឹងគឺថាវាសំរុំហើយពីព្រោះវាមានហេតុត្រឹមត្រូវច្បាស់លាស់គឺមិន
ណាសម្រាប់ឲ្យយើងកើតទុកមិនសុខចិត្តអីទេអានឹងដូច្នេះបើជីវិតរស់រហូតដល់ស្លាប់នឹងវាអត់មាននៅក្នុងអំណាចយើងអញ្ចឹងយើងមានទីពឹងគឺការបំពេញបុណ្យកុសលនឹងតែប៉ុណ្្នឹងឯងចឹងណាដល់ពេលណាដែលត្រូវស្លាប់គឺយើងមានទីពឹងដែលបានធ្វើហើយនឹងក្នុងដំណើរដែលទៅកាន់បរិលោកហ្នឹងណាក្នុងបច្ចុប្បន្នហ្នឹងយើងបានអប់រំទូលមានចិត្តបានល្អក៏មានសេចក្តីសុខហើយបុណ្យកុសលហ្នឹងដែលបានបំពេញហ្នឹងតែទោះជាអ្នកណាដឹងក៏ដោយមិនដឹងក៏ដោយព្រះអង្គទ្រង់សម្ដែងថាធ្វើទៅព្រោះបុណ្យកុសលហ្នឹងនាំមកនៅសេចក្តីរីករាយរហូតដល់ពេលចិត្តស្លាប់ព្រោះមិនចាំបាច់តលគេដឹងបានយើងធ្វើទេចឹងប៉ុណ្្នឹងណាហើយបើបាបណាទោះជាគេមិនដឹងក៏ដោយក៏កុំធ្វើព្រោះវាតាមដិតរោលតាមក្រោយហ្នឹងគឺព្រះអង្គសម្ដែងក្នុងពគាថាធម្មបទចឹងឯងចឹងណារឿងបាបកម្មអីអីហ្នឹងតបកដាំងអកតាំងសាយោគឺអំពើអាក្រក់ហ្នឹងគឺកុំធ្វើល្អជាងអង្គសំដែងតែកុំធ្វើគឺល្អណាស់ពីព្រោះអាហ្នឹងវាតាមដុតរោលឲ្យក្តៅក្រហាយចិត្តណាជាដើមហ្នឹងទោះជាគេមិនដឹងក៏កុំធ្វើប៉ុន្តែបើបន់កសល់វិញអត់មានអ្នកណាដឹងក៏ដោយក៏ធ្វើទៅពីព្រោះអ្នកធ្វើខ្លួនឯងនឹងឯងនឹងរីករាយចិត្តបានជាទីពឹងអញ្ចឹងហើយមិនខ្លាចស្លាប់ទៀតព្រោះមរណសតិនឹងបានចម្រើនរឿយរឿយហើយគឺណាបានចម្រើនរឿយរឿយហើយរហូតដល់ទៅណារហូតដល់ទៅនឹកថាឲ្យតែថ្ងៃនេះនឹងមិនទាន់បានស្លាប់នឹងគឺវាគ្រប់គ្រាន់ណាស់ទៅហើយអត់ចាំបាច់ទៀមទាអីច្រើនទៅទេរបស់នេះរបស់នោះអីអីបើយើងស្លាប់ទៅតើនៅជារបស់យើងយ៉ាងម៉េចយើងទៅទៀមទាពីណាហើយជីវិតនឹងអាចស្លាប់គ្រប់ម៉ោងគ្រប់ពេលបានហ្នឹងចឹងបានថាឲ្យតែនៅមិនទាន់បានស្លាប់ហ្នឹងយើងអាចរក្សាសិល5បានរស់នៅមួយថ្ងៃដែលមានសិលហ្នឹងប្រសើរជាងរស់នៅអស់រួយនៃឆ្នាំដែលអត់មានសិលណាយោចៈវសសតੰជីវេទុសីឡោអសមាយតោអេកាហੰជីវិតੰសាយោសីលវន្តសជាយីណូអានឹងមានសិលមានការសម្លឹងពិនិត្យមួយថ្ងៃហ្នឹងពិតជាប្រសើរណាជាងការរស់នៅអស់រួយនៃឆ្នាំដែលអត់មានសិលមិនមានការតម្កល់ចិត្តស្មារនឹងពុទ្ធិកាអញ្ចឹងការដែលយើងរស់នៅនេះយើងត្រូវដឹងថាអស្ចារ្យហើយដែលបានរួចអំពីជំរងនៃសេចក្តីស្លាប់ដែលវាដើម្បីទំលាយនៅជីវិតន្ត្រីរបស់យើងនឹងអាចស្លាប់បានកន្លងមកនឹងគ្រប់ពេលវេលាទាំងអស់គេថាប៉ុន្តែអាចឆ្លងរួចមកបាននឹងយើងទៀនទាអីទៀតប្រើប្រាស់ជីវិតនឹងឲ្យល្អទៅក្នុងគុណធម៌ទៅពិតមែនតែឥឡូវយើងអត់តន់ស្លាប់តែយើងពិតជាស្លាប់
ណាក្នុងថ្ងៃណាមួយមរណង្មេភវិសតិស្មាអញនឹងស្លាប់អាហ្នឹងហើយយើងអត់មានទៅកើតទុកទៅតោះអីជាមួយសេចក្តីស្លាប់ទេណាកាលណាបើយើងស្ដាប់ពធัวបានល្អយោនិសោមនសិការៈគឺធ្វើឲ្យអវ័យអវ័យទាំងអស់ល្អមករោគយើងទៀតឲ្យពួកយើងគ្រប់យ៉ាងអត់មានចាំបាច់ទៅសូមទៅបន់ស្រន់បួងសួងអីពីណាទេអវ័យអវ័យល្អមករោគយើងល្អត្រង់ណាល្អត្រង់ដែលថាអវ័យអវ័យទាំងអស់ហ្នឹងជាអារម្មណ៍នាំមកនៅសេចក្តីស្ងប់ជាអារម្មណ៍នៃកុសលជាអារម្មណ៍នៃយោនិសោមនសិការៈបតិហោដូចជារឿងសេចក្តីស្លាប់អីហ្នឹងអញ្ចឹងជាអារម្មណ៍នាំឲ្យយើងភ័យខ្លាចប៉ុន្តែដល់ទៅយើងមានការពិចារណាមានអភិន្នហបច្ចវេគណៈពិចារណាតាមសេចក្តីពិតរឿយរឿយទៅសេចក្តីស្លាប់ហ្នឹងទៅជាអារម្មណ៍នៃប្រកម្មដ្ឋានអាចសម្រេចបានដល់ទៅឧបចារៈសមាធិអស់ជីវិតទៅទៅទេវលោកចិត្តព្រហ្មលោកអាហ្នឹងសេចក្តីស្លាប់ទៅមើលទៀតដែលយើងគ្រប់គ្នាតែងខ្លាចស្លាប់ហ្នឹងណាបន្តែសេចក្តីស្លាប់ទៅជាអារម្មណ៍នៃប្រកម្មដ្ឋានមួយដ៏សំខាន់ក្នុងជីវិតអប់រំបានគ្រប់គ្នាទាំងព្រះអរិយបុគ្គលទាំងវត្ថុជនអាចសម្រេចដល់ឧបចារៈសមាធិបានបើដូចជាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិតលព្រះអរិយបុគ្គលបានចូលដល់ឧបចារៈសមាធិព្រោះគុណព្រះអង្គជ្រៅទៅតលអ្នកត្រាស់ដឹងអរិយសច្ចៈធម៌អញ្ចឹងដែលមរណសតិគឺអាចសម្រេចបានបឋមជនហ្នឹងក៏ចូលដល់ឧបចារៈសមាធិអានឹងឧទាហរណ៍អញ្ចឹងណាទៀតការដែលយើងសិក្សាពធัวហ្នឹងអញ្ចឹងទៅអត់មានអ្វីអាក្រក់មករោគយើងទេដោយអំណាចយោនិសោមនសិការៈហ្នឹងឯងមើលឧទាហរណ៍ដូចជារឿងនាងបដាចាអញ្ចឹងទៅយើងដឹងហើយរឿងហ្នឹងណាការទុករហូតដល់តែឈួតប៉ុន្តែដល់មកជួបព្រះព្រះអង្គមានទៅប្រុសប្តីប្រុសកូនអីជាដើមហ្នឹងពុកម្តាយអីឲ្យរស់មកវិញណាព្រះអង្គគ្រាន់តែសម្ដែងការពិតប្រាប់ដល់អញ្ចឹងទៅនាងបដាចានឹងមានស្មារតីសម្រេចសោតាបត្តិផលទៀតដោយសារបានស្ដាប់រឿងពិតនៃជីវិតរបស់ខ្លួននឹងឯងបញ្ញាកើតឡើងទទួលការពិតសម្រេចមគ្គផលមើលឃើញរឿងពិតជាមួយតែគ្នាប៉ុន្តែកាលដែលមិនតន់ដឹងកើតទុករហូតដល់តែឈួតហើយដល់តែបានដឹងរឿងពិតហ្នឹងនាំឲ្យបានសម្រេចមគ្គផលអានឹងអញ្ចឹងរឿងក្នុងជីវិតយើងបានយើងត្រូវអាស្រ័យនឹងពុទ្ធសាសនាបងប្អូនកូនចៅនឹងចូលចិត្តស្ដាប់ពធអានពិភពធัวអីហ្នឹងល្អណាស់នឹងនាំឲ្យកើតបញ្ញាទៀតដល់បញ្ញាកើតឡើងធ្វើរឿងដែលយើងភ័យខ្លាចកើតទុកហ្នឹងឲ្យមកជាអារម្មណ៍នៃប្រកម្មដ្ឋានទៀតផងទៀតឬក៏នាំឲ្យមានសេចក្តីសុខស្ងប់ទៅបានគ្រប់រឿងទាំងអស់គេណាក្នុងចិត្តរបស់យើងនឹងគិតឲ្យសុខសុខគិតឲ្យទុកទុកអានឹងរឿងសុខទុកតាមផ្លូវចិត្តដូច្នេះដើម្បីយើងចេះគិតឲ្យជាសុខនឹងបន្តតែយើងទទួលសិក្សាអំពីពុទ្ធអង្គព្រះអង្គទ្រង់បង្រៀនអំពីហេតុផលនៃជីវិតដែលយើងស្ដាប់ហេតុផលនៃជីវិតទៅបានយើងចេះគិតតាមហេតុផលនឹង
បានសេចក្តីសពកើតឡើងណារឿងហ្នឹងប្រសិនបើយើងអត់ចេះគិតទេគិតខុសគិតខុសពីសេចក្តីពិតណាគិតដោយលោភៈគិតដោយទោសៈគិតដោយមោហៈគិតដោយសេចក្តីកំណាញ់គិតដោយការចិន្នែនត្រូវក្តៅក្ហាយចិត្តចឹងបានថាប្រយោជន៍ដែលយើងសិក្សាពធហ្នឹងជាប្រយោជន៍ជួយជីវិតរបស់យើងនឹងឯងផ្លូវចិត្តដើម្បីឲ្យយើងចេះគិតបានត្រូវតែកាលណាយើងគិតបានត្រូវគឺយើងសាងសេចក្តីល្អឲ្យខ្លួនយើងចឹងក្តីល្អកាន់តែច្រើនឡើងច្រើនឡើងក្នុងជីវិតរបស់យើងអត់មានអីអាក្រក់សម្រាប់យើងទេណារឿងអីដែលថាឲ្យយើងកើតទុក្ខយើងមិនកើតទុក្ខក្នុងចិត្តដោយកាលណាបើយើងមិនកើតទុក្ខហើយគឺសុខក្នុងជីវិតហ្នឹងអត់មានទៅចាំបាច់ទៀមទាសេចក្តីសុខពីអ្នកដទៃតើអ្នកដទៃឲ្យសុខយើងបានយើងបានសុខអីអត់ទេកាលណាបើយើងមិនកើតទុក្ខហើយហើយក្នុងលោកនេះមិនចាំបាច់យើងទៅទៀមទាសេចក្តីសុខពីលោកនេះនាំឲ្យទៅជាពាក្យបំណុលលោកនេះណាមិនចាំបាច់ទៅខ្ចីសូមសេចក្តីសុខរឿងអីទេណាយើងអប់រំចិត្តបានត្រឹមតែមិនកើតទុក្ខហើយបានណាមិនបាច់ទៅសូមសេចក្តីសុខពីលោកនេះរឿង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 នេះអីទេណាអាហ្នឹងទីពឹងក្នុងចិត្តដោយសារមានបញ្ញាហ្នឹងចម្រើនឡើងចឹងអាហ្នឹងដូច្នេះញាតិញោមបងប្អូនសិស្សប្រុសទាំងអស់ហ្នឹងសូមឲ្យបានជ្រាបពីអានុភាពនៃការដែលយើងសិក្សាប្រធัวក្នុងព្រះសាសនាហើយយើងជួយគ្នាដើម្បីថែរក្សាពុទ្ធសាសនាកសាងវត្តអារាមណារបងខ្លោងទ្វារកុដិសាលាព្រះវិហារបូជនីយដ្ឋាននៅដែលជាអារម្មណ៍នៃសេចក្តីសុខក្នុងចិត្តនៃពុទ្ធបរិស័ទនៅពេលដែលនឹករលឹកដល់ដែនដីពុទ្ធភូមិក្តីនឹករលឹកដល់ពុទ្ធគុណក្តីមានអារម្មណ៍នាំឲ្យស្ងប់នាំឲ្យត្រជាក់ក្នុងចិត្តណាហើយសូមឲ្យញាតិញោមបានចម្រើនទៅដោយចំណេះដឹងទៀតតលមានការចេះដឹងរឿងជីវិតនឹងច្រើនបានយើងអាចរក្សាចិត្តនឹងមិនឲ្យកើតទុក្ខណាឲ្យស្ងប់រងាប់នៅសេចក្តីទុក្ខព្រោះសេចក្តីទុក្ខផ្លូវចិត្តនេះវាកើតពីសេចក្តីប្រកាន់កើតពីសេចក្តីល្ងង់ណារឿងដែលយើងនៅល្ងងហ្នឹងមាននៅច្រើនទៀតអញ្ចឹងគឺយើងត្រូវរកពលឺភ្លឺស្វាងរកចំណេះដឹងក្នុងប្រធัวនេះឯងទាំងអញ្ចឹងការសំដែងប្រធัวក៏មុំសំគួរនៅពេលវេលាណាចឹងណាសូមអនុមោទនាព្រះណាហើយទៅអធិស្ឋានអត់បាននៅចូលរួមរាប់បាទអីទេសូមបន់កសលពីញាតិញោមរាប់បាទនឹងផងដោយសារថាងាកនឹងមានកម្មវិធីនៅនៃវត្តអូណាឡោមតែអញ្ចឹងទឹកទឹកពេល2ម៉ោងពីនឹងទៅផ្ទះនឹងណាត្រូវទទួលថ្ងៃត្រង់ហ្នឹងត្រូវទទួលភៀវទាំងណាព្រោះបានណាត់រួចហើយជើញទៅម៉ោង11ហ្នឹងហើយអញ្ចឹងក៏ប៉ុណ្ណឹងចុះណាបងតាមទ្រីទៅណាបាទអរគុណបងហ្នឹងហើយឲ្យសូមទុកដាក់ប្រាក់បូជាពធទេសនាទាំងណាហ្នឹងហើយចូលរួមនៅក្នុងការកសាងវត្តអារាមនឹងទាំងអស់ទាំងបានតណាបណ្ណាក៏ទុកដាក់
ចូលរួមទៅណាចឹងណាតែសូមញាតញោមបងប្អូនសិស្សប្រុសទាំងអស់ត្រេកអរជ្រះថ្លាចឹងណាអឺហ្នឹងហើយទុនចាស់លោកអឺអាចារ្យឈៀនបុជាពធអីហ្នឹងដាក់រួមគ្នាទៅវិខោជាធនណាវត្តសង្ឃារាមតមូងគុនចាស់ក៏បាននិមន្តមកព្រះអង្គគ្រូបញ្ញាតិការណា100,000ណានេះ100,000រៀលលោកអាចារ្យផង100,000ផងហ្នឹងហើយចូលចូលចុះចូលបុជាពធទៅទាំងអស់គ្នាទាំងចឹងកាទុកដាក់ទាំងអស់ណាដាក់បុជាពធហ្នឹងសម្រាប់វត្តក្នុងពុជនីយឋាននឹងឯងចាត់ចែងឲ្យជាទីរីករាយណាជាវត្តជាអារាមជាទីមនោរម្យទាំងចឹងកាសម្ដែងពធក៏សំទូរនៅពេលវេលាត្រឹមតែប៉ុណ្្នេះឯងអេវ៉ាន់